រៀបចំដំឡើងទ្វាររមូលប្រមតើជាតេឡេកម្រាស់ 6C នេះនៅខាងខណ្ឌពោធិ៍សែនជ័យកាត់ចោមចៅ ជំរាបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយពាក់ព័ន្ធជាមួយនឹងទ្វាររមូល parameter បញ្ជាតេឡេទ្វាររមូលផងដែរគឺទទឹង5ម៉ែត្រជាងកម្ពស់4ម៉ែត្រជាងយើងប្រើស្លឹកទ្វារកម្រាស់ 6C យើងភ្ជាប់ជាមួយនឹងម៉ូទ័រជប៉ុនដាច់ភ្លើងយើងនៅប្រើបានធម្មតាហើយទីតាំងនេះផងដែរគឺខ្ញុំបាទធ្វើការដំឡើងជូនបងប្រុសនៅខាង សង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យបាទនៅម្ដុំជ្រៃកោងឥឡូវយើងធ្វើការដំឡើងរួចរាល់100%ហើយហើយខាងសេវាកម្មទ្វារលមូលមានជ័យយើងខ្ញុំក៏មានសេវាកម្មដូចជាលក់ដុំនិងរៀបដំឡើងទ្វារលមូលប្រើទាញដៃធម្មតានិងប្រើម៉ូទ័របញ្ជាតេឡេគ្រប់ប្រភេទគ្រប់ខ្នាតគ្រប់កម្រាស់និងមានលក់ដុំនិងរៀបដំឡើងម៉ូទ័រទ្វាររបងសម្រាប់រវៃទ្វាររូតដៃរនាបនិងមានលក់គ្រឿងបន្លាស់ទ្វាររមូលគ្រប់ប្រភេទនិងមាន ជួសជុលទ្វាររមូល24ម៉ោងសម្រាប់នៅក្នុងទីក្រុងភ្នំពេញនិងមានលក់ដំឡើង25ខេត្តក្រុងផងដែរបើសិនជាពុកម៉ែបងប្អូនមានតម្រូវការពាក់ព័ន្ធជាមួយនឹងទ្វាររមូលឬមួយកុំព្យូទ័ររបងឬមួយក៏សម្យារវៃទ្វាររូតដែលរនាបឬចង់ជួសជុលទ្វាររមូលអាចសាកសួរបានណាខាងសេវាកម្មទ្វាររមូលយើងខ្ញុំចាំទទួលពុកម៉ែបងប្អូន24ម៉ោងសូមអរគុណ។